ៅទៀតនេះដើម្បីពង្រឹងនិងពង្រីកទស្សនៈការសុខចិត្តទទួលយក acceptance នេះខ្ញុំសូមនាំមកបន្ថែមនៅពាក្យស្លោករបស់អ្នកប្រាជ្ញបណ្ឌិតក្នុងវិស័យនេះដូចតទៅ1 When you live in complete acceptance of what is, that is the end of all drama in your life. Ekatole. ខ្ញុំសូមបកប្រែពេលណាអ្នករស់នៅក្នុងការទទួលយកទាំងស្រុងតាមសភាពពិតនោះគឺជាទីបញ្ចប់នៃសោកនាដកម្មទាំងឡាយក្នុងជីវិតអ្នកហើយមនុស្សខ្លះកើតឡើងអភ័ព្វកើតជាមនុស្សតឿមនុស្សខ្លះកើតមកអភ័ព្វកើតជាចមុកកតឹបហើយអ្នកខ្លះទៀតកើតមកពីការគ្មានដៃគ្មានជើងខ្វាក់ភ្នែកអ្នកខ្លះទៀតរស់នៅក្នុងភាពប្រឆាំងក្នុងភាពតតាំងតឹងតែងនៅក្នុងចិត្តដោយសារមានជំងឺមហារីករីងរៃចំពោះមុខសភាពការបែបនេះគេពិនិត្យឃើញមានមនុស្សពីរសណ្ឋានមនុស្សប្រភេទទី1គេតែងតែតូចចិត្តចំពោះរូបភាពជាមនុស្សទឿគេតែងតែតូចចិត្តចំពោះឈ្មោះកតឹបគេតែងតែតូចចិត្តនឹងភាពពិការគេអៀនខ្មាស់ទាស់ចិត្តឬក៏ច្បាំងក្នុងចិត្តពុំចេះចប់ពុំចេះហើយទាំងនេះបានបង្កើតនៅសោកនាដកម្មពេញមួយជីវិតតែមានជនមួយប្រពួកទៀតគាត់ទោះបីគាត់កើតមកជាមនុស្សទឿទោះបីគាត់កើតមកជាមនុស្សពិការខ្វះដៃខ្វះជើងក៏ដោយប៉ុន្តែគាត់មានជំហរទទួលយកជោគវាសនានេះពុំប្រកែកតវ៉ាឡើយការដែលមានអិរិយាបថបែបនេះគឺគេទទួលនៅលទ្ធផលជាការសោយសុខក្នុងជីវិតយ៉ាងពិតប្រាកដទី2 Allow things to be as they are. Love what is. Mary Malley. បើផ្លូវឲ្យអ្វីៗប្រព្រឹត្តទៅតាមដំណើរសភាពពិតរបស់វានឹងមានសេចក្តីស្នេហាចំពោះសភាពពិតនេះពាក្យស្លោកនេះសំស្របនឹងអត្ថន័យដែលខ្ញុំបានរៀបរាប់ស្ដីអំពី The Power of Yes. អំណាចនៃពាក្យថា yes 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 បាទខ្ញុំសុខចិត្តទទួលយកបាទខ្ញុំសុខចិត្តព្រមទទួលយកបាទ what you resist persists what you accept flow អ្វីៗដែលអ្នកប្រឆាំងតបតទប់ទល់ប្រណាំងបកែកប្រណាំងរបស់ទាំងនោះនឹងថិតថេរថិតនៅគុំវងនៅខ្លួនអ្នកនៅក្នុងខ្លួនអ្នកជារៀងដរាបតែអ្វីៗដែលអ្នកព្រមទទួលសុខចិត្តពុំទប់ទល់
ពុំប្រកែកតវ៉ាវានឹងហូរទៅវានឹងរលាយសាបសូន្យពីរូបអ្នកទៅមនុស្សយើងគ្រប់គ្រប់គ្នាបានបៀមទុកសោកជាច្រើនរាប់ប្រមោះនៅក្នុងខ្លួនពីព្រោះតែការប្រតិកម្មទៅរកការប្រតិកម្មទៅរកជាការច្រានចេញការប្រតិកម្មទៅរកជាការរត់គេចឬក៏ការប្រតិកម្មទៅរកប្រកាន់ខ្ជាប់ចង់អោបក្រសោបទុកលោភលន់នេះតែបើគេភ្ញាក់រលឹកដោយទទួលយកតាមសភាពពិតដោយទទួលយកនៅទុកសោកតាមសភាពពិតទុកសោកទាំងអស់នោះនឹងរលាយសាបសូន្យរសាត់បាត់ពីរូបកាយកម្ពីវិរិយពីអតីតកាលក៏រលាយរំលរលាយយ៉ាងពិតប្រាកដបាទសមាធិទាំងឡាយនៅក្នុងលោកទោះនៅក្នុងសាសនាពុទ្ធសាសនាយើងក៏ដូចជានៅក្នុងព្រហ្មញ្ញសាសនាសមាធិទាំងអស់នោះគេបង្រៀនឲ្យមនុស្សស្រាយចំណងនៃការជំពាក់ចិត្តនេះស្រាយចំណងឈប់ប្រតិកម្មណាឈប់ប្រតិកម្មឈប់ច្រានចេញឈប់អោបកសោបយកហើយគេបង្រៀនយើងឲ្យរៀនទទួលយកគ្រប់រូបភាពនៃជីវិតរៀនទទួលយកទាំងទុក្ខសោករៀនទទួលយកទាំងសប្បាយរីករាយចំណុចនេះគឺជាគន្លឹះនៃការស្វែងរកសេចក្តីសុខសាន្តក្នុងចិត្តបួន The past cannot be changed, forgotten, edited, or erased. It can only be accepted. រឿងរ៉ាវពីអតីតកាលដែលដក់ក្នុងចិត្តយើងពុំអាចនឹងផ្លាស់ប្ដូរពុំអាចនឹងបំភ្លេចបានពុំអាចកែប្រែបានពុំអាចលុបចោលបានផ្លូវតែមួយគត់គឺអ្នកត្រូវទទួលយកដើម្បីដោះស្រាយបញ្ហាទាំងនោះមានន័យថាបើធ្លាប់ធ្វើកំហុសណាមួយពីអតីតកាលចូលអ្នកកុំខិតខំកែច្នៃរត់គេចបំភ្លេចល្អបំផុតគឺចូលអ្នកទទួលយកតាមសភាពពិតនៃជីវិតនោះអ្វីៗនឹងបញ្ចប់អ្វីៗនឹងបានលាងសម្អាតអ្វីៗនឹងជានាពីក្នុងផ្លូវចិត្តនេះជាសិល្បៈនៃជីវិតដ៏ប្រពៃសូមអ្នកបញ្ចូលនឹងរៀនទម្លាប់ប្រាពៀ Yes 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 ចំពោះអារម្មណ៍សពយ៉ាងដែលផុសឡើងក្នុងចិត្តទោះអារម្មណ៍នោះជារឿងសោកសៅទោះអារម្មណ៍នោះជារឿងសុខសប្បាយទោះអារម្មណ៍នោះជារឿងទោះចិត្តសូមប្រើពាក្យ yes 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 ជានិច្ចទី5 When you find no solution to a problem it's probably not a problem to be solved but rather a truth to be accepted ពេលណាអ្នកពុំរកឃើញចម្លើយក្នុងបញ្ហាណាមួយនោះប្រហែលជាពុំមែនជាចំណោទដែលត្រូវដោះស្រាយនោះឡើយ
ប៉ុន្តែនោះគឺជាសច្ចធម៌ប៉ុន្តែនោះគឺជារឿងដែលគួរតែទទួលយកសុខចិត្តយកតែម្ដងប្រសើរជាជាងប្រការនេះប្រៀបដូចជាសេចក្តីស្លាប់នៅលើលោកមនុស្សមានលទ្ធភាពត្រឹមតែអស់បន្លាយជីវិតឲ្យវែងបន្តិចប៉ុណ្ណោះប៉ុន្តែពុំអាចនឹងកិច្ចឲ្យផុតអំពីសេចក្តីស្លាប់បានឡើយក្នុងករណីនេះគឺថាគួរតែយើងទទួលយកគួរតែយើងសុខចិត្តទទួលយកសេចក្តីស្លាប់ការសុខចិត្តដូច្នេះជាដំណើរជាមាគ៌ាដ៏ប្រសើរបំផុតមានរឿងជាច្រើនទៀតដែលអ្នកដែលប្រាជ្ញារបស់អ្នកយល់ច្បាស់ថាអ្នកពុំអាចនឹងដោះស្រាយបានឡើយសូមអ្នកឈប់តតាំងសូមអ្នកឈប់ប្រយុទ្ធរៀនប្រឡែងទម្លាក់ចោលហើយទទួលយកតាមសភាពពិតចូលរៀនបត់បែនទៅតាមកាលៈទេសៈមើលចុះដើមឈើគគីរមួយដ៏ធំឈរជាងងពេញនឹងខ្យល់ព្យុះវាមុខនឹងបាក់រលំខ្សាន់សាយពុំខានឡើយប៉ុន្តែដើមត្រែងដ៏តូចឆ្មាវាតូចទន់រៀបដល់ដីនៅពេលខ្យល់ព្យុះមកដល់លុះខ្យល់ព្យុះផុតទៅវាងើបធ្ងោឡើងយ៉ាងរំភើយវាមានជីវិតរស់តទៅទៀតដោយចេះបត់បែនជាមួយនឹងសភាពការខ្យល់ព្យុះនេះទី6 Flow with whatever may happen and let your mind be free. Stay centered by accepting whatever you are doing. This is the ultimate Chinese quote.ចូលអ្នកបណ្ដែតខ្លួនបត់បែនតាមសភាពការប្រឡែងចិត្តអារម្មណ៍ពុំឲ្យជាប់ជំពាក់អ្វីឡើយចូលអ្នកប្រកាន់ខ្ជាប់តាំងនៅនឹងការទទួលយកសុខចិត្តទទួលយកស្ថានភាពដែលអ្នកកំពុងតែឆ្លងកាត់នេះជាការត្រាស់ដឹងនេះជាបរមត្ថធម៌Life can be either accepted or changed. If it is not accepted, it must be changed. If it is not changed, then it must be accepted. ជីវិតអាចមានផ្លូវពីរ មួយគឺទទួលយក ពីរគឺត្រូវការផ្លាស់ប្ដូរ បើអ្នកពុំអាចនឹងទទួលយកបាន ដូច្នេះបើអ្នកពុំអាចទទួលយកបានដូច្នេះអ្នកត្រូវតែកែប្រែផ្លាស់ប្ដូរវាបើអ្នកពុំអាចនឹងកែប្រែបានដូច្នេះផ្លូវតែមួយគត់ល្អគឺអ្នកត្រូវតែទទួលយកចូលរៀនរស់នៅដោយចេះបត់បែនតាមសភាពការពុំគួរជាប់ស្អិតទៅនឹងទស្សនវិជ្ជាណាមួយឡើយជាទូទៅមនុស្សយើងច្រើនជាប់នឹងគំនិត
ពុំចង់កែប្រែសភាពការណាមួយតែងតែជាប់នឹងគំនិតចង់គ្រប់គ្រងចង់កែប្រែសភាពការណាមួយជាជាងការទទួលយកតើរូបអ្នកផ្ទាល់យ៉ាងណាដែរចំពោះរឿងនេះ8 Happiness exists only in acceptance. សុភមង្គលអាចនឹងកើតមានតែជាមួយនឹងការទទួលយកសុខចិត្តទទួលយកតែប៉ុណ្ណោះបាទបើចង់ឲ្យពលិសុភមង្គលរះនៅក្នុងជីវិតគួរកសាងជំហរកសាងអេរយាបតនៃការទទួលយកទាំងស្រុងឲ្យបានច្រើនឡើងច្រើនឡើង completeAcceptance. 9. When you deeply accept this moment as it is, no matter what form it takes, you are still, you are at peace. ឯកតុល័យ. ពេលណាអ្នកទទួលយកតាមសភាពការពិតនៅពេលនេះ ទោះមានអ្វីកើតឡើងក៏ដោយ អ្នកនឹងទទួលបានសន្តិភាពស្ងប់ស្ងាត់ខាងក្នុងចិត្តតែដល់ទី10 I accept myself unconditionally right now ខ្ញុំទទួលយកតាមសភាពពិតរបស់ខ្ញុំគ្មានលក្ខខណ្ឌនៅពេលនេះ 11The moment you accept yourself, you become beautiful, Osho. រំពេចណាអ្នកទទួលយកអ្នកសុខចិត្តទទួលយកតាមសភាពពិតរបស់អ្នកនោះអ្នកនឹងក្លាយទៅជាល្អប្រពៃអ្នកនឹងទទួលលទ្ធផលយ៉ាងល្អប្រពៃ 12 Acceptance meansallowing change to happen ឯកតុល័យការទទួលយកមានន័យថាបើកផ្លូវឲ្យប្រព្រឹត្តឲ្យអ្វីៗប្រព្រឹត្តទៅគ្មានរាំងស្ទះការទទួលយកមានន័យថាបើកផ្លូវឲ្យអ្វីៗប្រព្រឹត្តទៅគ្មានរាំងស្ទះបាទដើម្បីឲ្យអ្នកទទួលបាននៅបច្ចេកទេសនេះខ្ញុំសូមអ្នកចូលរួមពិសោធន៍ជាមួយខ្ញុំមួយផ្លែកពិសោធន៍ទី1សូមអង្គុយនៅស្ងៀមហើយនិយាយទៅខ្លួនឯងថាចំណុចទី1ខ្ញុំបើកផ្លូវឲ្យរូបកាយនេះគេប្រព្រឹត្តទៅតាមចិត្តបើគេលឺអ្វីឲ្យគេលឺទៅចុះបើគេឃើញអ្វីឲ្យគេឃើញទៅចុះបើប៉ះអ្វីឲ្យគេប៉ះទៅចុះពុំដាក់កំហិតខាត់ខាំងអ្វីឡើយចំណុចទី2ខ្ញុំសូមបើកផ្លូវឲ្យចិត្តនេះឲ្យអារម្មណ៍នេះគេប្រព្រឹត្តទៅតាមដំណើរធម្មជាតិខ្ញុំពុំខាត់ខាំងទប់ស្កាត់គ្រប់គ្រងវាឡើយបើវាចង់គិតអំពីអ្វីឲ្យវាគិតទៅចុះបើអារម្មណ៍វាខឹងឲ្យវាខឹងទៅចុះបើវារវល់អំពីរឿងនេះមួយរឿងនោះមួយឲ្យវាធ្វើទៅតាមចិត្តវាទៅចុះបន្ទាប់អំពីបើកឲ្យរូបកាយបើកឲ្យចិត្ត
គេប្រព្រឹត្តទៅតាមដំណាក់ធម្មជាតិហើយសូមអ្នកសំងំនៅស្ងៀមពុំធ្វើអ្វីឡើយសូមពិនិត្យទៅក្នុងខ្លួនតើមានអ្វីកើតឡើងបាទនេះជារបៀបបើកផ្លូវឲ្យកាយនិងចិត្តមានសេរីភាព 100% តើអ្នកពិសោធន៍ដូចខ្ញុំជម្រាបខាងលើនេះឃើញថាយ៉ាងណាដែរនៅពេលនេះសូមចូលរួមពិសោធន៍ទី2សូមអ្នកអង្គុយស្ងៀមសូមគិតតាមរបៀបដូចតទៅទី1អ្វីៗនៅក្នុងលោកពន្លឺព្រះអាទិត្យខ្យល់ដើមឈើសង្គមមនុស្សសត្វអ្វីៗទាំងអស់នោះប្រព្រឹត្តតាមដំណើរធម្មជាតិមានក្រិតក្រមមានដំណើរកំណត់ដោយធម្មជាតិគ្មាននរណាចាត់ចែងគ្រប់គ្រងឡើយដូច្នេះខ្ញុំប្រលែងឲ្យចលនានៃធម្មជាតិនោះធ្វើដំណើរទៅតាមវាទៅចុះពុំខ្ញុំពុំចង់គ្រប់គ្រងខ្ញុំពុំចង់កែប្រែអ្វីឡើយចំណុចទី2រូបកាយនេះក៏ប្រព្រឹត្តតាមដំណើរនៃធម្មជាតិជួនវាឈឺជោកចាប់ជួនវាងងុយជួនវាឈឺបាត់ជើងជួនវាស្រែកទឹកជួនវាដកដង្ហើមវែងដង្ហើមខ្លីជួនវាសុខស្រួលបាទខ្ញុំបណ្ដោយឲ្យអ្វីៗទាំងអស់ប្រព្រឹត្តទៅតាមដំណើររបស់វាទៅចុះចំណុចទី3ចិត្តនេះអារម្មណ៍នេះគេមានផ្លូវរបស់គេដែរជួនគេកិតជួនគេស្រមៃឃើញជួនគេភ័យជួនគេអរជួនគេបែកបញ្ញាលក្ខណៈគេមាននីតិមានមុខងារក្នុងប្រព័ន្ធរូបកាយនេះខ្ញុំអនុញ្ញាត I allow ខ្ញុំអនុញ្ញាតខ្ញុំបើកផ្លូវឲ្យចិត្តនេះឲ្យអារម្មណ៍នេះគេប្រព្រឹត្តទៅតាមបំណងរបស់គ្នាប្រព្រឹត្តទៅតាមដំណើរនៃច្បាប់ធម្មជាតិខ្ញុំពុំជ្រៀតជ្រែកពុំកែប្រែពុំគប់ក្រងគេឡើយបន្ទាប់អំពីបើកអ្វីៗនៅក្នុងលោករបស់ខាងក្រៅខ្លួនរបស់លើខ្លួនរបស់នៅក្នុងចិត្តទាំងអស់ឲ្យគេធ្វើដំណើរតាមច្បាប់ធម្មជាតិហើយខ្ញុំបានសំងំនៅក្នុងខ្លួនខ្ញុំហើយពិនិត្យមើលទៅក្នុងខ្លួនតើមានអ្វីនឹងកើតឡើងនៅពេលនេះតើអ្នកបានទទួលនៃការសម្រួលផ្លូវចិត្តបានខ្លះទេបើពុំអាចនឹងមើលឃើញការពិសោធន៍នេះទេសូមអានឡើងវិញហើយពិសោធន៍ដោយខ្លួនឯងផ្ទាល់អ្នកនឹងបានឃើញវិធីមួយដ៏អស្ចារ្យក្នុងការសម្រួលក្នុងការសម្រាកភ្លាមៗសម្រាកទាំងកាយសម្រាកទាំងចិត្តភ្លាមៗមុននឹងបញ្ចប់ខ្ញុំសូមបន្ថែមចំណុចនិយាយអំពីអត្ថប្រយោជន៍នៃការទទួលយក acceptance មួយចំនួនទៀត1
ការទទួលយក acceptance ទាំងក្នុងចិត្តទាំងក្នុងខ្លួនគឺជាការសន្សំសំចៃធម្មពលនៅក្នុងខ្លួនជាការបង្កើនធម្មពលនៅក្នុងខ្លួនពីព្រោះរាល់ថ្ងៃយើងប្រតិកម្មជាប់ជានិច្ចនៅក្នុងខ្លួនប្រតិកម្មជាការចង់បានលោភៈប្រតិកម្មជាទោសៈប្រតិកម្មបែបណាក៏ដោយសុទ្ធតែជាការប្រើប្រាស់ធម្មពលភាកច្រើនធម្មពលទាំងនោះប្រើប្រាស់ដោយខ្ជះខ្ជាយបំផុតដោយគ្មានប្រយោជន៍បញ្ចេញចោលបង្ហូរចោលធ្វើឲ្យកម្លាំងកំហាយនៅក្នុងខ្លួនបាត់បង់ទៅទៅពេលដែលជំហរទទួលយកកើតមាននៅក្នុងខ្លួនពេលដែលអ្នកទទួលយកពេលដែលអ្នកសុខចិត្តទទួលតាមសភាពពេលការទទួលយកនេះប្រៀបដូចជាយើងផ្ដាច់ចរន្តអគ្គិសនីភ្លាមភ្លាមស្ងប់ស្ងាត់តែម្ដងធម្មពលត្រូវបានសន្សំទុកសម្រាប់ប្រើប្រាស់នៅពេលក្រោយនៅពេលក្រោយគឺចង់ចាំថាបើអ្នកមានជំហរទទួលយក acceptance នោះធម្មពលនឹងកើនឡើងប្រៀបដូចជាអាគុយនៅក្នុងខ្លួនសាកបញ្ចូលភ្លើងបង្កើនកម្លាំងថែមទៀតនេះជារបៀបសម្រាកនៅក្នុងខ្លួនយ៉ាងស្រួលបើពេលណាអ្នកទំនេរអ្នកអាចធ្វើដូច្នេះអ្នកនឹងបានសន្សំកម្លាំងសម្រាប់ប្រើប្រាស់នៅពេលក្រោយពីការទទួលយក acceptance នៅក្នុងចិត្តនេះពិតជាការនាំមកនៅប្រាជ្ញានៅបញ្ញានៅភាពភ្លឺថ្លានៅភាពឆ្លៀសវៃនៅក្នុងខ្លួនសម្រាប់មនុស្សយើងគ្រប់គ្រប់គ្នាពេលណាអ្នកមានបញ្ហាអ្វីណាមួយដែលពុំអាចដោះស្រាយបានសូមអ្នកប្រតិបត្តិតាមវិធី2ជំហាននេះជំហានទី1សូមអ្នកឈប់តតាំងរិះរកដោះស្រាយបញ្ហានោះនោះសូមអ្នកឈប់ប្រកែកប្រណាំងឈប់តតាំងនឹងបញ្ហានោះទោះបញ្ហានោះពុំអាចនឹងទទួលយកក៏ដោយក៏អ្នកត្រូវតែទទួលយកមានន័យថាសូមអ្នកទទួលយកពុំប្រកែកប្រណាំងទោះបញ្ហានោះដែលពុំអាចទទួលយកក៏ដោយក៏អ្នកត្រូវតែទទួលយកធ្វើដូច្នេះចិត្តអ្នកនឹងស្ងប់ស្ងាត់បើកលំហទូលាយហើយបញ្ញាភ្លឺថ្លាហូរចូលមកបានផុសឡើងបន្ទាប់ពីជំហានទី1បានសម្រេចហើយសូមអ្នកដាក់សំណួរខ្លួនឯងថានៅពេលនេះដើម្បីដោះស្រាយបញ្ហាខាងលើនេះតើខ្ញុំគួរធ្វើអ្វីចម្លើយដែលលេចឡើងនៅពេលនេះជាចម្លើយប្រកបដោយគតិបណ្ឌិតទោះជំហាននោះតូចតាចជាដំបូងក៏ដោយក៏ជាផ្លូវត្រួសត្រាយនាំទៅដល់ដំណោះស្រាយជាទីបញ្ចប់សូមចងចាំថាបើអ្នកមានបញ្ហាណាមួយដែលដោះស្រាយមិនកើតនៅឈរត្រឹងនៅកាំងសូមអ្នក
ប្រតិបត្តិតាមវិធី2របៀបនេះទី1គឺអ្នកប្រកាន់យកទទួលយកណាទទួលយកទៅតាមសភាពពិតពុំប្រកែកប៉ុណ្ណឹងទី2អ្នកត្រូវសួរសំណួរថាតើខ្ញុំត្រូវធ្វើអ្វីនៅពេលនេះជាជំហានដំបូងហើយបើមានគំនិតអីចេញមកគឺថាជាគំនិតល្អណាស់សម្រាប់អ្នកដោះស្រាយបញ្ហានៅពេលខាងមុខប្រិយមិត្តជាទីស្នេហាយើងបានមកដល់ទីបញ្ចប់នៃកម្រងអត្ថបទស្ដីអំពីអំណាចនៃការទទួលយកអំណាចនៃការសុខចិត្តទទួលយកទាំងស្រុង complete acceptance សូមអ្នកស្ដាប់ម្ដងពីរដង3ដងដើម្បីឲ្យទស្សនៈថ្មីនេះចូលជ្រួតជ្រាបក្នុងខ្លួនអ្នកចូលជ្រួតជ្រាបក្នុងអាយដលចិត្តរបស់អ្នកហើយវានឹងចាប់ផ្ដើមបញ្ចេញអតិពលសម្រួលផ្លូវចិត្តអ្នកនាំឲ្យអ្នកទៅកាន់ភពថ្មីជីវិតថ្មីជីវិតស្រស់ស្រាយសប្បាយរីករាយសុភមង្គលគ្រប់ប្រការនិងគ្រប់កលៈទេសៈបើទទួលបានផលហើយសូមអ្នកជួយបន្តផ្ញើជូនមិត្តភ័ក្តិសាច់ញាតិឲ្យគេបានក្រេបជញ្ជក់បទពិសោធន៍ថ្មីស្រឡាងមួយនេះសូមអ្នកនិងក្រុមញាតិជួបនឹងពលិសសុភមង្គលជារៀងដរាបសូមអរគុណThank you.
និងជម្រាបលា